ដល់ទីណាអភិវឌ្ឍទីនោះលោកគួរចម្រើនរៀបចំកែលម្អច្រាំងស្ទឹងព្រៃត្នោតគួរឲ្យទាក់ទាញអភិបាលខេត្តកណ្ដាលលោកគួចចម្រើនបានដឹកនាំមន្ទីរជំនាញពាក្យពួននិងមន្ត្រីបច្ចេកទេសចុះពិនិត្យវឌ្ឍនភាពដំណើរការសាងសង់កែលម្អច្រាំងស្ទឹងព្រៃត្នោតក្នុងសង្កាត់តាខ្មៅក្រុងតាខ្មៅកាលរសៀលថ្ងៃទី8ខែមករាឆ្នាំ2026លោកគួចចម្រើនបានធ្វើការណែនាំក្រុមការងារសាងសង់ត្រូវយកចិត្តទុកដាក់ខ្ពស់ក្នុងការសាងសង់ច្រាំងស្ទឹងដោយអនុវត្តឲ្យបានត្រឹមត្រូវតាមបទដ្ឋានបច្ចេកទេសសម្ដៅធានាបាននូវសុវត្ថិភាពនិងមានគុណភាពរឹងមាំល្អព្រមទាំងសាងសង់ឲ្យបានសម្រេចរួចរាល់ជាស្ថាពរតាមផែនការដែលបានគ្រោងទុក។សូមគូបញ្ជាក់ថាគម្រោងស្ថាបនាកែលម្អច្រាំងស្ទឹងព្រែកត្នោតប៉ែកខាងត្បូងស្ទឹងក្នុងក្រុងតាខ្មៅខេត្តកណ្ដាលមានប្រវែងសួនសាធារណៈ590ម៉ែត្រនិងគ្រឿងបង្គំថ្មីប្រវែង450ម៉ែត្រក្នុងនោះបានរៀបចំចំនួន3ថ្នាក់បើតាមរដ្ឋបាលខេត្តកណ្ដាលគម្រោងនេះគ្រោងនឹងបញ្ចប់ការសាងសង់100%នៅចុងឆ្នាំ2026ខាងមុខនេះ។